បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាលោកអ៊ីមជីវ៉ាថាមិនបាច់ដល់20 បន្ទាប់លោកអ៊ីមជីវ៉ាបានលាលែងតំណែងពីក្រុមប្រឹក្សាភិបាលរបស់សមាគមសិល្បករខ្មែរលោកក៏បានហេងឡុងប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបកស្រាយតាក់ទងនឹងថាវិការដែលជាចំណូលប្រចាំឆ្នាំដែលបានពីសប្បុរសជនមានសម្ដេចតាជូហ៊ុនសែនផងនោះស្រាប់តែពេលលោកហេងឡុងបានតបទៅលោកជីវ៉ាវិញថាទុកពេល 24 ម៉ោងឲ្យលោកជីវ៉ារកពោះតាំងបើមិនសុំទោសជាសាធារណៈលោកនឹងដាក់ពាក្យប្រឹងហើយលោកហេងឡុងបានបង្ហោះសារតបថាខ្ញុំបាទកំពុងតែឲ្យមេធាវីសិក្សាផ្លូវច្បាប់ករណីលោកអ៊ីមជីវ៉ាដែលបានផុសនិយាយបរិហាគេពាក់ព័ន្ធនឹងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមដែលមានខ្ញុំបាទជាប្រធាន ខ្ញុំសូមឲ្យលោកអ៊ីមជីវ៉ារកពោះតាំងនៅអ្វីដែលលោកបាននិយាយបើក្នុងភាព24 ម៉ោងលោកមិនមានពោះតាំងទេហើយមិនសុំទោសជាសាធារណៈទេខ្ញុំបាទនឹងដាក់ពាក្យបណ្ដឹងដើម្បីការពារភាពស្អាតស្អំនិងរកយុត្តិធម៌ជូនសមាគមភ្លាមនោះលោកអ៊ីមជីវ៉ាបានតបទៅលោកហេងឡុងវិញថាខ្ញុំចង់ប្រាប់ទៅលោកហេងឡុងថា មិនបាច់ឲ្យដល់24 ម៉ោងទេគូលជំហររបស់ខ្ញុំខ្ញុំមិនសុំទោសលោកឯងជាដាច់ខាតបើលោកឯងប្រដឹងប្រដឹងទៅសូមអញ្ជើញខ្ញុំស្វាគមន៍ជានិច្ចខ្ញុំឲ្យលោកឯងបំភ្លឺ9ចំណុចបើលោកឯងបំភ្លឺបានមិនបានជាសិទ្ធិរបស់លោកឯងជាប្រធានសមាគមឬលោកឯងមិនហ៊ានបកស្រាយអីក៏អស់ចាំម្លេះលោក ខ្ញុំឲ្យលោកឯងបកស្រាយបំភ្លឺបែរជាប្តឹងខ្ញុំសូមឲ្យបងប្អូនមហាជនជួយពិចារណាដោយការគូផងលោកជីវ៉ាបន្ថែមថាសូមបញ្ជាក់ថាខ្ញុំមិនចេះខ្លាចឬព្រឺរួមរឿងប្តឹងរបស់លោកហេងឡុងឡើយខ្ញុំជាអ្នកក្រព្រវត្តជាក្មេងវត្តនិកវ័នរស់ដោយសារបាយបាត្រព្រោះព្រះសង្ឃវត្តនិកវ័នបានទូន្មានខ្ញុំថា កាត់ជាមនុស្សត្រូវមានគុណធម៌កុំខ្លាចការពិតកុំខ្លាចអំពើអាក្រក់លោកជីវ៉ាបន្ថែមទៀតថាខ្ញុំក៏មានមេធាវីការពារក្តីអ្នកក្រីក្រដើម្បីការពារក្តីសិល្បៈក្រីក្រដូចជាខ្ញុំដែរខ្ញុំនឹងប្តឹងបកលោកវិញដែរលោកចាំទទួលវិញទៅហេងឡុងបើលេងកុំខឹងបើខឹងកុំលេង ចិត្តដល់24 ម៉ោងគេប្តឹងខ្ញុំហើយខ្ញុំខ្លាចណាស់លោកអើយបងប្អូនអើយខ្ញុំហូបបាយមិនចូលទេកំពុងដេកភ័យបងប្អូនណាចិត្តល្អសូមស្រាបៀរមួយកែមកទុកផឹកដោយក្តីគោរពអំពីខ្ញុំបាទអ៊ីមជីវ៉ាយ៉ាងណាយើងមិនទាន់ដឹងថាតើលោកហេងឡុងនឹងចាត់វិធានការបែបណានៅឡើយបន្ទាប់ពីលោកអ៊ីមជីវ៉ាមិនព្រមសុំទោសជាសាធារណៈបែបនេះ បាទអត្ថបទព័ត៌មានដែលខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា